បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទបាទថ្ងៃនេះខ្ញុំសូមអនុញ្ញាតបង្ហាញទីតាំងដីមួយកន្លែងបងប្អូនដីនៅលើផ្លូវបេតុងបាទផ្លូវបេតុងនេះបងប្អូនឃើញស្រាប់បាទផ្លូវបេតុងជាប្រភេទដីដីស្អាតតែម្ដងដីឆ្អិនតែម្ដងបងប្អូនបាទដីនេះគឺមានផ្លូវ3នៅខាងមុខបាទនៅខាងមុខជាប់ផ្លូវបេតុងនេះគឺ15ម៉ែត្រជម្រៅដី118ម៉ែត្របាទទំហំដីសរុប1955ម៉ែត្រការ៉េហើយតម្លៃធូរៗឯងបងប្អូនដោយសារតែម្ចាស់ដីគាត់ចង់លក់ ប្រញាប់អញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បាទចង់បានដីនេះបងប្អូនអាចទំនាក់ទំនងមកលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើស្រាប់បាទដីល្អបងប្អូនទិញសង់ឃ្លាំងក៏បានពុះឡូលក់ក៏បានសង់ផ្ទះតម្លៃធូរលក់ក៏បានដែរបាទសូមអរគុណច្រើនសូមគោរពជំរាបលាបាទ។